มันធ្លាប់មាននៅក្នុងប្រវត្តិស៊ីហ្គេមកម្ពុជាគឺមិនតម្រូវឲ្យប្រតិភូកីឡាទាំងអស់បងថ្លៃហូបចង្កស្នាក់នៅម្នាក់ម្នាក់50ដុល្លារនៅក្នុងមួយថ្ងៃទេបងប្អូនជាទីគោរពរាប់អាននេះគឺជារឿងមួយដែលកម្ពុជាយើងធ្វើបាននឹងជាពិសេសនោះ គឺហ្វ្រីស្ទើតែគ្រប់មុខទៅហើយជាពិសេសនៅក្នុងពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមសម្ប័យតែពីទូរទួរបរទេសក៏មិនយោគប្រានឹងចូលទស្សនាក៏មិនយោគប្រានេះគឺជាបេះដូងដ៏ធំរបស់កម្ពុជាដែលធ្វើឲ្យពិភពលោកមើលឃើញថានេះកម្ពុជាតូចតែបេះដូងធំចិត្តធំ នឹងជាពិសេសនោះធ្វើឲ្យបណ្ដាប្រទេសមួយចំនួនมันអាចធ្វើដោយកម្ពុជាបាននោះទេស្របនៅពេលបច្ចុប្បន្ននេះប្រទេសតូចបេះដូងធំនេះគឺកំពុងតែវិវត្តខ្លួនយ៉ាងឆាប់រហ័សជាមួយនឹងវិស័យកលាពពាន់ជាមួយនឹងករណី ដែលវិស័យកីឡានៅក្នុងពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមនិងអាស៊ានប៉ារ៉ាកេមនេះក៏កំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាពិសេសនៅលើបណ្ដាពិភពលោក ក៏មានការកត់សរសើរចំពោះកម្ពុជាមានការចំណឹងច្រើនគឺអ្វីដែលកម្ពុជាចំណឹងគឺបានស្ពបផ្សាយវប្បធម៌អរិយធម៌និងក្បាច់គុនរបស់ខ្លួនទៅកានពិភពលោកដូចជន្ោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននិពលរមថ្មីថ្មីបន្ថែមទៀត ដើម្បីផ្តល់ភាពកក់ក្តៅបន្ថែមដល់ប្រតិភូកីឡាស៊ីហ្គេមនិងក៏ដូចជាអាស៊ានប៉ារ៉ាហ្គេមជាប្រវត្តិសាស្ត្រដំបងរបស់កម្ពុជានិងទទួលបានភាពជោគជ័យនិងជាកំណត់ត្រាថ្មីមួយម្ចាស់ផ្ទះកម្ពុជានិងមិនតម្រូវឲ្យប្រតិភូកីឡាអាស៊ីអាគ្នេយ៍នេះទាំងអស់ បង់ថ្លៃហូបចុកស្នាក់នៅនៅក្នុងម្នាក់ម្នាក់50ដុល្លារអាមេរិកនៅក្នុងមួយថ្ងៃនោះឡើយប այ យោងទៅតាមការបញ្ជាឯឥដ៉อมវត្តចម្រើនអគ្គលេខាធិការទីការនឹងគណៈកម្មការជាតិហាកាត់ថាខេមសូនឹងនៅក្នុងថ្ងៃទី18ខែមេសាឆ្នាំ2023លោកបានអះអាងថានៅក្នុងកិច្ចប្រជុំគណៈកម្មការដ៏មានសារៈសំខាន់នៅក្នុងថ្ងៃនេះយើងបាន យើងទាំងអស់គ្នាគឺទទួលបានអនុសាសន៍ដល់ខ្ពង់ខ្ពួរពីសម្តេចពិជ័យសេនាទីបាញ់ដែលបានលើកឡើងអំពីការសម្រេចដល់ខ្ពង់ខ្ពួររបស់សម្តេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាធិបតេយ្យជាតិកម្ពុជាថាប្រតិភូកិលាគឺមកពីបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទាំងអស់និងក៏ដូចជាមិនបងថ្លៃចំនួន50ដុល្លារ នៅក្នុងម្នាក់ម mm -hmm. ្នាក់នៅក្នុងមួយថ្ងៃមួយថ្ងៃដល់ម្ចាស់ផ្ទះកម្ពុជានោះទេយើងទាំងអស់គ្នាបច្ចុប្បន្នមានភាពកក់ក្ដៅនឹងរំភើបរីករាយប្រកបដោយមនោតនភាពជាតិនិងក្រមការដឹកនាំដ៏ខ្ពង់ខ្ពួររបស់រដ្ឋាភិបាលកម្ពុជានិងសម្តេចឯកឧត្តមហ៊ុនសែនដោយយើងទាំងអស់គ្នានឹងគោរពទៅតាមការសម្រេចចិត្តមួយនេះតែម្ដងអាយอาดัมនិងគឺជា អក្យលេខាធិការលោកបានសង្កត់ធ្ងន់បន្ថែមទៀតថាគឺគរូបគណៈកម្មការជំនាញទាំងអស់នឹងទទួលបានអនុសាបន្ថែមពីសម្ដេចពិជ័យសនាទិបាញ់ហើយយើងនឹងស្បស្រាយជូនដល់ប្រតិភូកីឡាស៊ីហ្គេមនិងអាស៊ียนប៉ារ៉ាហ្គេមទាំងអស់ថាយយើងនឹងមិនទទួលយកប្រាក់កម្រៃ ឬក៏ថ្លៃសេវារបស់ប្រតិភូកីឡាសម្រាប់ការហូបចុកអាហារនៅឬក៏នៅក្នុងម្នាក់ៗចំនួន50ដុល្លារនៅក្នុងមួយថ្ងៃនោះទេយើងនឹងផ្ដាល់ជូននៅព័រមៀននេះដល់បណ្ដាប្រទេសទាំងអស់ដែលកំពុងតែត្រៀមចូលរួមការប្រកួត SEA Games និង ASEAN Para Games លើកទី 32នេះនៅក្នុងឆ្នាំ2023ជាប្រវត្តិសាស្ត្រដំบูรរបស់កម្ពុជាដែលមិនធ្លាប់មាននៅក្នុងគោលបំណងចំបងគឺជំរុញឲ្យប្រតិការកិលាទាំងមូលនៅកម្ពុជាទទួលបានភាពកក់ក្តៅនិងក៏ដូចជាជោគជ័យទាំងអស់គ្នានេះគឺជាចំណុចដ៏សំខាន់បំផុតនៅក្នុងកិច្ចប្រជុំប្រកបដោយអតីតន័យនៅក្នុងព្រឹកនេះឯកឧត្តមវត្តចម្រើនលោកបានចាត់តាំងទៅកាមមិនទទួលយកប្រាក់ គម្រៃឬកថ្លៃសេវារបស់ប្រតិភូកីឡាសម្រាប់ការហូបចុកឬកស្នាក់នៅក្នុងម្នាក់ម្នាក់ចំនួន50ដុល្លារនៅក្នុងមួយថ្ងៃនោះថាគឺជាការសម្ raiz ចិត្តជាវិសេសវិសាលមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រស៊ីហ្គេមហើយនៅក្នុងនាមជាម្ចាស់ផ្ទះ នោះគឺជាសេចក្តីគោរពនៅការសម្ដែងចិត្តដ៏ខ្ពង់ខ្ពស់របស់ថ្នាក់ដឹកនាំរដ្ឋាភិបាលកម្ពុជាបងប្អូនជាទីគោរពរាប់អាននេះគឺជារឿងមួយដែលយើងគួរឲ្យមានការកត់សរសើរកម្ពុជាតូចពិតជាបេះដូងធំមែនហើយមិនត្រឹមតែបេះដូងធំទៀតចិត្តក៏ធំដែរគឺมันធម្មតាទេនេះគឺជាប្រវត្តិសាស្ត្រស៊ីហ្គេមឲ្យដែលកម្ពុជា គឺអាចធ្វើបានស្របពេលដែលបណ្ដាប្រទេសដទៃមិនទាន់មាននៅក្នុងប្រវត្តិសាស្ត្រដែលมันយកលួយសម្បត្តិការផ្សព្វផ្សាយការចូលទស្សនាដោយសេរីនិងมันត្រឹមតែប៉ុណ្ណោះការហូបចុកទៀតនឹងការស្នាក់នៅក៏มันយកលួយពីរប្រតិភូកិ ਲਾ ដែរដោយចំណពលរាមីនីមានប៉ុណ្ណឹងដើម្បីទទូលបានពលរាមីនថ្មីៗបន្តែមទៀតសូមមេត្តាជួយ subscribe និង like